សូមគោរពសម្តេចទ្រង់អ្នកឧកញ៉ាលោកជំទាវអស់លោកលោកស្រីអ្នកនាងកញ្ញាទស្សនិកជនទាំងអស់ជាទីគោរពនិងជាទីមេត្រីថ្ងៃនេះនាងខ្ញុំមានកិត្តិយសនិងសេចក្តីសោមនស្សយ៉ាងពន់ពេកដែលមានកិច្ចសម្ភារជាមួយនឹងឯកឧត្តមបណ្ឌិតសម្ភារចារហងជុនណារ៉ុនរដ្ឋមន្ត្រីនៃក្រសួងអប់រំយុវជននិងកីឡាស្ដីពីសន្និបាតអប់រំឆ្នាំ2020លើប្រធានបទការអប់រំបែប Digital ដើម្បីឲ្យជ្រាបកាន់តែច្បាស់ថាតើក្រសួងអប់រំយុវជននិងកីឡាមានគោលនយោបាយនិងលទ្ធផលសម្រាប់យ៉ាងណានោះយើងសូមជួបអាដាមរដ្ឋសភាចារទាំងអស់គ្នាចាសូមគោរពជម្រាបសួរអាដាមចាអាដាមរដ្ឋសភាចារតើអាដាមរដ្ឋសភាអាចជម្រាបផងបានទេថាតើហេតុអ្វីបានជាក្រសួងអប់រំយុវជននិងកីឡាសម្រាប់ជ្រើសយកប្រធានបទការអប់រំបែប Digital សម្រាប់សន្និបាតអប់រំឆ្នាំនេះអាដាមបាទឆ្នាំនេះក្រសួងអប់រំយុវជនកីឡាបានជ្រើសរើសប្រធានបទការអប់រំ Digital ដើម្បីសម្រាប់ពិភាក្សាគ្នានៅក្នុងសន្និបាតអប់រំហើយមូលហេតុសំខាន់នេះគឺយើងដឹងថាបច្ចុប្បន្ននេះពិភពលោកទាំងមូលក៏ដូចជាប្រទេសកម្ពុជាបានឈានចូលទៅក្នុងយុគសម័យ Digital ហើយដែលជាយុគសម័យនៃបដិវត្តឧស្សាហកម្មលើកទី4បាទដូច្នេះហើយការអប់រំនេះក៏ត្រូវឆ្លើយតបទៅនឹងយុគសម័យផងដែរដើម្បីធ្វើយ៉ាងណាអាចមនុស្សបណ្ដាយុវជនរបស់យើងសម្រាប់យុគសម័យ Digital នេះដូច្នេះបានជាក្រសួងជួយរៀបប្រតិបត្តិការអប់រំ Digital នេះសម្រាប់សន្និបាតអប់រំបាទចាសូមអរគុណអាដាមតាក្រសួងអប់រំយុវជននិងកីឡាបានត្រៀមលក្ខណៈយ៉ាងដូចនេះខ្លះក្នុងការរៀបចំគោលនយោបាយនិងផែនការយុទ្ធសាស្ត្រផែនការសកម្មភាពក្នុងការឆ្ពោះទៅរកការអប់រំបែប Digital ក្នុងសតវត្សទី21អាដាមបាទក្រសួងអប់រំយុវជនកីឡាបានត្រៀមខ្លួនរួចជាស្រេចបាទដើម្បីអនុវត្តការអប់រំបែប Digital នេះគឺទី1គឺយើងត្រូវពង្រឹងមូលដ្ឋានគ្រឹះបាទគឺចាប់តាំងពីកុមារតូចមតិសិក្សាគឺដើម្បីឲ្យក្មេងគឺថាអាចត្រៀមខ្លួនរួចជាស្រេចសម្រាប់ទៅសាលាហើយការបណ្ដុះបណ្ដាលក្មេងពីកុមារតូចនេះមានសារៈសំខាន់ណាស់ដើម្បីឲ្យក្មេងមានភាពក្លាហានបាទមានបំណិនបាទបំណិនខាងផ្នែកសង្គមបាទអាចឲ្យគាត់មានការវិវត្តល្អទាំងផ្នែករាងកាយទាំងផ្នែកផ្លូវចិត្តបាទក៏ដូចជាត្រៀមលក្ខណៈសម្រាប់ចូលរៀននៅកម្រិតបឋមសិក្សាគឺការពង្រឹងខាងផ្នែកអំណាចដំបូងនិងគណិតដំបូងហើយនៅកម្រិតមជ្ឈមសិក្សាគឺយើងបាននៅកំពុងពង្រឹងការគ្រប់គ្រងតាមសាលារៀនបាទដើម្បីឲ្យសាលារៀនអាចត្រៀមលក្ខណៈគ្រប់គ្រាន់នៅក្នុងការបណ្ដុះបណ្ដាលគ្រូផងដែរបាទអញ្ចឹងការបំពេញគ្រូនេះសំខាន់ណាស់ព្រោះថាគ្រូត្រូវមានចំណេះដឹងខាងផ្នែកមេរៀនខ្លឹមសារមេរៀនត្រូវមានចំណេះដឹងខាងផ្នែកបច្ចេកវិទ្យាក៏ដូចជាមានចំណេះដឹងខាងផ្នែកគុកកសលនាយកសាលាក៏ត្រូវដើរតួនាទីយ៉ាងសំខាន់នៅក្នុងការអប់រំ Digital នេះគឺនាយកគឺត្រូវបង្កលក្ខណៈបរិស្ថានឲ្យបានល្អដើម្បីរៀបចំការអប់រំនេះឲ្យមានប្រើប្រាស់នៅបច្ចេកវិទ្យាហើយនាយកនឹងគឺជាអ្នកជួយបង្កើតនៅលក្ខខណ្ឌចាំបាច់សម្រាប់ការអប់រំ Digital នេះបាទម្យ៉ាងវិញទៀតយើងក៏បានអនុម័តទៅលើការអប់រំបច្ចេកវិទ្យានៅវិទ្យាសាស្ត្រដែលយើងហៅថា STEM បាទគឺយើងបានអនុម័តទៅលើការអក្ខរកម្ម
រៀបចំត្រៀមរៀបចំអកម្ម Digital ផងដែរមុននឹងអនុម័តហើយយ៉ាងទៀតយើងក៏បានអនុម័តទៅលើគោលនយោបាយខាងផ្នែកបច្ចេកវិទ្យាព័ត៌មានវិទ្យានិងគោលនយោបាយនៃការសិក្សាពេញមួយជីវិតផងដែរគឺដើម្បីត្រៀមលក្ខណៈសម្រាប់ការអប់រំ Digital នេះបាទចា៎នេះខ្ញុំសូមអរគុណអាយអាដាមដោយសារការអប់រំនៅសតវត្សរ៍ទី21យើងមកផ្ដោតសំខាន់ទៅលើការអប់រំបែប Digital អញ្ចឹងតើអាយអាដាមអាចចែករំលែកបានទេថាតើការអប់រំនៅសតវត្សរ៍ទី20និងសតវត្សរ៍ទី21មានលក្ខណៈខុសគ្នាយ៉ាងដូចម្ដេចខ្លះបាទយើងដឹងថានៅសតវត្សរ៍ទី20បាទគោលដៅនៃការអប់រំនេះគឺបង្រៀនមនុស្សឲ្យមានចំណេះដឹងចេះអានចេះសរសេរនិងចេះគិតលេខបាទគឺមានចំណេះប៉ុណ្ណឹងបាទប៉ុន្តែគោលដៅនៃសតវត្សរ៍ទី21នេះគឺទីផ្សារការងារត្រូវការមនុស្សដែលមានបំណិនបាទដែលជាពលរដ្ឋល្អបាទហើយចេះសិក្សាពេញមួយជីវិតដោយសារតែជំនាញក្នុងសតវត្សរ៍ទី21នេះគឺបច្ចេកវិទ្យាដើរលឿនបាទជាបំណិនថ្មីគឺកើតឡើងយ៉ាងញឹកញាប់បាទជាពិសេសបំណិនខាងផ្នែកឧទាហរណ៍ថាបច្ចេកវិទ្យាខាងផ្នែកសរសេរកូដកុំព្យូទ័រកូឌីង software ជាដើមហើយបំណិនចាស់មួយចំនួនគឺក៏លែងត្រូវការហើយការងារមួយចំនួនទៀតគឺនឹងជំនួសទៅដោយម៉ាស៊ីនដោយ robot បាទអញ្ចឹងគឺយុវជនគឺត្រូវត្រៀមខ្លួនលក្ខណៈដើម្បីចាប់យកជំនាញថ្មីបាទដូច្នេះយុវជនត្រូវចេះសិក្សាពេញមួយជីវិតបាទរៀនហើយរៀនទៀតម្យ៉ាងវិញទៀតក៏ត្រូវតែជាពលរដ្ឋល្អផងដែរហើយក៏ត្រូវមានជីវិតមួយដែលមានតុល្យភាពរវាងបាទមានជីវិតមានសុខដុមរមនាបាទសុខដុមរមនាហ្នឹងគឺមានន័យថាទាំងការសម្រាកហ្នឹងក៏បានត្រឹមត្រូវហើយជាពិសេសគឺមានកាយសម្បទារឹងមាំមានសុខភាពរឹងមាំផងដែរបាទសរុបមកវិញគឺបើយើងមើលថាអក្សរកម្មចាស់ហ្នឹងគឺមានតែចេះអានចេះសរសេរនិងចេះគិតលេខទេប៉ុន្តែអក្សរកម្មសតវត្សរ៍ទី21ឬក៏បំណិនសតវត្សរ៍ទី21ហ្នឹងបាទបំណិនសតវត្សរ៍ទី21ហ្នឹងគឺមានតែចេះអានចេះសរសេរចេះគិតលេខបូកនឹងហៅថាបំណិនចំនួន8ទៀតដែលយើងតាងដោយអក្សរC បាទ C អង់គ្លេសនឹងចំនួន8បាទទី1គឺបំណិនតេរិពិចារណា critical thinking skill បាទទី2គឺបំណិនខាងផ្នែកនវានុវត្តន៍និងដោះស្រាយបញ្ហា creativity បាទ problem solving បាទទី3គឺបំណិនខាងផ្នែក computer បាទទី4គឺបំណិនខាងផ្នែកជឿរឹសជំនាញដែលយើងហៅថា career ទី5គឺបំណិនខាងផ្នែកសហការ collaboration ទី6បាទគឺបំណិនខាងផ្នែកយល់ដឹងពីវប្បធម៌ផ្សេងៗបាទហើយយ៉ាងទៀតគាត់ត្រូវមានបំណិនធ្វើការងារជាក្រុមផងដែរយ៉ាងវិញទៀតយុវជនក៏ត្រូវការបំណិនពីរទៀតបាទគឺបំណិនរៀនដល់ខ្លួនឯងពេញមួយជីវិតបាទហើយនឹងបំណិនភាពជាអ្នកដឹកនាំ leadership បាទនេះគឺភាពខុសគ្នារវាងអក្សរកម្មចាស់សតវត្សទី20និងអក្សរកម្មសតវត្សទី21ឬក៏បំណិនសតវត្សទី21ចាសូមអរគុណអាដាមចឹងពាក់ព័ន្ធជាមួយនឹងយុវជនតើយុវជនត្រូវត្រៀមខ្លួនយ៉ាងដូចម្តេចខ្លះដើម្បីមានសមត្ថភាពគ្រប់គ្រាន់ក្នុងការអប់រំសតវត្សទី21នេះបាទដូច្នេះយុវជនគឺត្រូវតែមានចំណេះដឹងទូលំទូលាយបាទនិងមានបំណិនជាពិសេសបំណិនបច្ចេកទេសក៏ដូចជាបំណិនទុនបាទ
បំណិនទុននឹងគឺបំណិនធ្វើការងារជាក្រុមបំណិនដោះស្រាយបញ្ហាបំណិនត្រិះពិចារណាហើយមានសតិធិនិយមត្រៀមលក្ខណៈក្នុងការរៀនដោយខ្លួនឯងបាទហើយក៏ត្រូវចេះប្រើប្រាស់នៅបច្ចេកវិទ្យាព័ត៌មានវិទ្យាបាទដើម្បីដោះស្រាយបញ្ហាថ្មីថ្មីដែលប្រទេសជាតិនីមួយនីមួយជាពិសេសកម្ពុជាយើងបាននឹងកំពុងជួបប្រទះនឹងជួបប្រទះថ្ងៃមុខបាទចាសសូមអរគុណអាដាមសំណួរបន្ទាប់នេះខ្ញុំចង់សួរអាដាមថាដើម្បីផ្លាស់ប្ដូរវប្បធម៌នៃការគ្រប់គ្រងសាលារៀនតើក្រសួងអប់រំយុវជននិងកីឡាមានផែនការយ៉ាងដូចម្ដេចទាក់ទងនឹងការគ្រប់គ្រងសាលារៀនដែលភាសាអង់គ្លេសយើងហៅថា school based management នៅក្នុងយុគសម័យ digital នេះបាទបាទជារួមដើម្បីត្រៀមខ្លួនលក្ខណៈបាទសម្រាប់ហៅថាការអប់រំ digital នេះគឺក្រសួងគឺបានដាក់ចេញជាយុទ្ធសាស្ត្របាទគឺចាប់ដើមពីការពង្រឹងមូលដ្ឋានគ្រឹះជារួមនៅក្នុងការអប់រំគ្រប់កម្រិតបាទដើម្បីឲ្យសិស្សនឹងគឺថាមានសមត្ថភាពគ្រប់គ្រាន់ទី2គឺការពិនិត្យឡើងវិញកម្មវិធីសិក្សាដោយផ្ដោតទៅលើកម្មវិធីសិក្សាតាមបែបបញ្ញត្តិហើយជាពិសេសគឺការថែថាបង្រៀនតាមបែបវិធីសាស្ត្របង្រៀនថ្មីបាទអញ្ចឹងវិធីយើងមានវិធីសាស្ត្របង្រៀនដែលជាគ្រូបញ្ជាក់មណ្ឌលមានអ្នកគ្រូជាអ្នកនិយាយហើយសិស្សស្ដាប់បាទប៉ុន្តែដើម្បីអាចឲ្យសិស្សមានបំណិនទុនរបស់នោះគឺទាមទារឲ្យផ្លាស់ប្ដូររបៀបរៀនរបស់សិស្សបាទដូច្នេះវិធីសាស្ត្របង្រៀនទៅតែឆ្លើយតបទៅនឹងគេហៅថារបៀបរបស់របៀបរៀនថ្មីរបស់សិស្សមានន័យថាសិស្សរៀនគឺរៀនដោយប្រើប្រាស់ទាំងអត្ថបទទាំងរូបភាពទាំងសំឡេងក៏ដូចជាទាំងវីដេអូដែលយើងហៅថា multimedia អញ្ចឹងយើងប្រើប្រាស់នៅឧបករណ៍ផ្សេងផ្សេងសម្រាប់បង្រៀនសិស្សហើយបង្រៀនសិស្សចេះស្រាវជ្រាវដោយខ្លួនឯងឲ្យខ្លាយទៅជាអ្នករៀនដែលមានឯករាជ្យបាទហើយវិធីសាស្ត្របង្រៀននេះគឺជាវិធីសាស្ត្របង្រៀនតាមបែបសិស្សមជ្ឈមណ្ឌលមានគោលវិធីមជ្ឈមណ្ឌលគឺគ្រូជាអ្នកសម្របសម្រួលជួយគ្រប់គ្រងបាទប៉ុន្តែសិស្សគឺជាអ្នកស្រាវជ្រាវហើយធ្វើការងារជាក្រុមហើយឲ្យសិស្សនឹងមានការប្រឹងប្រែងគំនិតហើយបន្តមកទៀតឲ្យគាត់ចេះហៅថាមានបំណិនខាងផ្នែកភាសាតកតដែលយើងហៅថា communication skill ហ្នឹងបាទដើម្បីឲ្យគាត់បង្ហាញបាទនៅការស្រាវជ្រាវរបស់គាត់ទៅក្រុមមួយជាដើមហើយគាត់ចេះធ្វើសញ្ញោគចេះវិភាគព័ត៌មានហើយគាត់អាចបង្កើតស្អីថ្មីបានចំណេះដឹងថ្មីមានន័យថាសិស្សគឺអាចចូលរួមនៅក្នុងការបង្កើតចំណេះដឹងបាទទាំងអស់នេះយ៉ាងវិញទៀតក្រសួងក៏បានបង្កើតជាសាលាជំនួយថ្មីដែលជាសាលាផ្ដោតទៅលើការបង្រៀនបច្ចេកវិទ្យាផងហើយយ៉ាងវិញទៀតសាលាជំនួយថ្មីនេះគឺបញ្ជ្រាបនៅបច្ចេកវិទ្យានេះនៅក្នុងការបង្រៀនតែម្ដងបាទហើយម្យ៉ាងវិញទៀតគឺយើងដាក់ចេញជាគោលនយោបាយគឺថាការគ្រប់គ្រងសាលារៀនឲ្យមានប្រសិទ្ធភាពបាទស្អីទៅការគ្រប់គ្រងសាលារៀនឲ្យមានប្រសិទ្ធភាពដែលយើងហៅថា SBM នេះបាទ SBM នេះទី1គឺត្រូវមើលទៅការសមាសភា4បាទគឺការគ្រប់គ្រងនៅការដឹកនាំរបស់នាយកសាលាការរៀននិងការបង្រៀនបាទទី3គឺលទ្ធផលសិក្សារបស់សិស្សហើយទី4គឺការចូលរួមរបស់សហគមន៍នៅក្នុងការគ្រប់គ្រងសាលារៀនបាទដូច្នេះគឺទី1សាលា
ត្រូវមានផែនការកែលម្អសាលារៀនដើម្បីកំណត់ថាតើសាលារៀនមានបញ្ហាខ្លះហើយតើទូនីតិភារកិច្ចរបស់ទូអង្គនីមួយៗមានអ្វីខ្លះនាយកមានទូនីតិអីខ្លះហើយដើម្បីដោះស្រាយបញ្ហាដែលសាលារៀនកំពុងជួបប្រទះត្រូវធ្វើដូចម្តេចមានការចូលរួមដូចម្តេចបាទទី2ដើម្បីដឹងពីលទ្ធផលសិក្សារបស់សិស្សហើយដើម្បីអាចកែលម្អការរៀនការបង្រៀននឹងគឺត្រូវធ្វើតេស្តបាទដើម្បីដឹងថាសិស្សមានកម្រិតណាបាទទៅតាមមុខវិជ្ជាបាទហើយការធ្វើតេស្តនឹងត្រូវធ្វើឲ្យមានតម្លាភាពបាទដើម្បីដឹងកំណត់នៅកម្រិតយល់ដឹងរបស់សិស្សហើយដើម្បីរៀបចំជាយុទ្ធសាស្ត្រសម្រាប់គ្រូបង្រៀនបាទចំពោះសិស្សដែលមិនសូវចេះអានស្ទាត់គឺត្រូវបង្រៀនបន្ថែមបាទដើម្បីឲ្យសិស្សនឹងរៀនបន្ថែមឲ្យចេះអានចេះសរសេរបានច្បាស់ហើយម្យ៉ាងទៀតគឺសិស្សដែលរៀនយឺតគឺត្រូវបង្រៀនបន្ថែមម៉ោងទៀតបាទចំណុចទី3គឺគ្រូត្រូវខិតខំប្រឹងប្រែងបង្រៀនឲ្យបានពេញលេញហើយគ្រប់ទៅតាមកម្មវិធីពេញម៉ោងកម្មវិធីសិក្សាហើយធ្វើយ៉ាងណាអាចឲ្យបកលក្ខណៈឲ្យសិស្សបានរៀនបានចេះដឹងបាទហើយចំណុចចុងក្រោយគឺមាតាបិតាសហគមន៍អាណាព្យាបាលក៏ដូចជាអាជ្ញាធរមូលដ្ឋានគឺត្រូវជួយគ្រប់គ្រងសាលារៀនបាទក្នុងស្មារតីនៃវប្បធម៌ចែករំលែកហើយបង្កើតជាគណៈកម្មការគ្រប់គ្រងសាលារៀនដែលមានការចូលរួមពីមាតាបិតាសហគមន៍អីជាដើមក្នុងគោលដៅជួយកែលម្អសាលាដើម្បីទទួលបានលទ្ធផលសិក្សាបានល្អប្រសើរបាទចាសសូមអរគុណអាដាមខ្ញុំដើម្បីស្វែងយល់ឲ្យស៊ីជម្រៅពីការអប់រំបែប Digital តើអាដាមអាចចែករំលែកបានទេថាតើក្រសួងអប់រំបានដាក់ចេញនៅផែនការអនុវត្តការអប់រំបែប Digital យ៉ាងដូចម្តេចខ្លះនៅក្នុងកម្រិតមធ្យមសិក្សាហើយនៅឧត្តមសិក្សាបាទនៅកម្រិតមធ្យមសិក្សាគឺយើងបានទី1គឺយើងបានបង្កើតជាសាលាជំនាន់ថ្មីបាទសាលាជំនាន់ថ្មីនេះគឺយើងបង្កើតឲ្យបរិស្ថានឲ្យបានស្អាតបាទមានបន្ទប់ទៅតាមមុខវិជ្ជាហើយមានបន្ទប់ពិសោធន៍សម្រាប់មុខវិជ្ជាវិទ្យាសាស្ត្រដូចជាគីមីរូបវិទ្យាជាដើមយើងមានបន្ទប់សម្រាប់រៀនកុំព្យូទ័រមានក្លឹបសិក្សាដើម្បីឲ្យសិស្សដែលចូលចិត្តមុខវិជ្ជាផ្សេងផ្សេងណាគាត់ចូលក្នុងក្លឹបរៀនដោយខ្លួនឯងបាទមានការស្រាវជ្រាវហើយគ្រូក៏ត្រូវបំពេញបន្ថែមទៅលើការប្រើប្រាស់នៅបច្ចេកវិទ្យាកុំព្យូទ័រហើយដើម្បីបង្រៀនសិស្សមានតបជាប់អ៊ីនធឺណិតដើម្បីឲ្យសិស្សអាចស្រាវជ្រាវដោយខ្លួនឯងបានគ្រូក៏ស្រាវជ្រាវបាទអនុវត្តនៅវិទ្យាសាស្ត្របង្រៀនថ្មីយ៉ាងវិញទៀតគឺនៅសាលាជំនាន់ថ្មីនេះគឺយើងបង្រៀនតាមវិធីសាស្ត្រថ្មីដើម្បីឲ្យសិស្សនឹងមានទាំងវិជាសម្បទាទាំងបំមិនសម្បទាហើយមានចរិយាសម្បទាគឺផ្ដោតទៅលើការជួយគ្នាការពង្រឹងអាកប្បកិរិយាគុណសម្បត្តិលក្ខណៈសម្បត្តិរបស់សិស្សផងដែរបាទទន្ទឹមនឹងការបង្កើតសាលារៀនជំនាន់ថ្មីក្រសួងក៏បានជ្រើសរើសសាលាចំនួន100បាទដើម្បីពង្រឹងការគ្រប់គ្រងតាមសាលារៀនបាទហើយយ៉ាងវិញទៀតយើងមានសាលាធនធានបាទដែលយើងមានគម្រោងបង្កើតដល់50បាទអញ្ចឹងសាលាធនធាននៅក្នុង25ខេត្តក្រុងនេះ
ឺយើងមានបំពាក់ជាឧបករណ៍ដើម្បីលើកកម្ពស់ការអប់រំ Digital ផងដែរនៅពេលអនាគតបាទនៅពេលបច្ចុប្បន្នគឺយើងពង្រឹងការរៀនដែលប្រើប្រាស់នៅបច្ចេកវិទ្យាផងដែរនេះជាកម្រិតមជ្ឈមសិក្សានៅកម្រិតឧត្តមសិក្សាគឺយើងបានវិនិយោគយ៉ាងច្រើនទៅលើអាគារវិទ្យាសាស្ត្រនៅវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជានិងនៅសាកលភូមិន្ទភ្នំពេញបាទហើយនៅទីនោះគឺការវិនិយោគនេះគឺថាយើងមានបង្កើតជាមជ្ឈមណ្ឌលអប់រំ Digital ដែលមានគោលដៅបណ្ដុះគ្រូបង្រៀនឲ្យចេះបង្រៀនតាមបែបថ្មីហើយគ្រូនឹងគឺចេះបង្រៀនសិស្សតាមបែប Digital បាទហើយនៅមជ្ឈមណ្ឌលនឹងរៀបចំជាវីដេអូជាខ្លឹមសារមេរៀនបង្រៀនលើមុខវិជ្ជាផ្សេងៗហ្នឹងបាទដើម្បីផ្សព្វផ្សាយឲ្យបានទូលំទូលាយនៅកម្រិតមជ្ឈមសិក្សាគឺមានន័យថាវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាគឺនឹងជួយទៅដល់សាលាមជ្ឈមសិក្សានឹងក្នុងការបង្រៀនតាមបែប Digital នេះផងដែរយ៉ាងវិញទៀតគឺការបង្រៀននៅឧត្តមសិក្សានឹងគឺយើងប្រើវិធីសាស្ត្របង្រៀនថ្មីបាទគឺបូកបញ្ចូលទាំងវិធីសាស្ត្របង្រៀនដែលគ្រូនិងសិស្សជួបគ្នានិងវិធីសាស្ត្របង្រៀនដែលសិស្សរៀនពីមេរៀនដែលគ្រូបានថតទុកជាមុនអញ្ចឹងគាត់ត្រូវចេះស្រាវជ្រាវដោយខ្លួនឯងយ៉ាងវិញទៀតគឺយើងមានគេថាវិធីសាស្ត្រមួយទៀតគឺឲ្យសិស្សនឹងរៀនមុនទៅលើសិក្សាមេរៀនដែលគ្រូដាក់ឲ្យហើយបន្ទាប់មកគឺយកមេរៀនទាំងនោះមកវិភាគសាមកធ្វើពិសោធន៍នៅក្នុងថ្នាក់រៀនតែម្ដងដើម្បីឲ្យសិស្សនឹងគឺគាត់មានភាពសកម្មទៅតាមវិធីសាស្ត្រសិស្សមជ្ឈមណ្ឌលផងដែរបាទនេះគឺជាអ្វីដែលយើងកំពុងបាននឹងកំពុងធ្វើនៅកម្រិតទាំងមជ្ឈមសិក្សាក៏ដូចជាទាំងឧត្តមសិក្សាចា៎ឧត្តមតាមនាពេលបច្ចុប្បន្ននេះតើប្រទេសកម្ពុជាយើងបានអនុវត្តការអប់រំបែប Digital បានដល់កម្រិតណាហើយហើយនៅលើកម្រងអ្វីខ្លះឯណោះបាទជារួមនៅក្នុងបរិបទនៃជំងឺ COVID 19 នេះបាទក្រសួងក៏បានដាក់ចេញជាការអប់រំតាមបែប Electronic បាទមានន័យថាក្រសួងនឹងចាប់ដើមថតជាវីដេអូទៅលើមុខវិជ្ជាចំនួន6សម្រាប់ថ្នាក់ទី9និងថ្នាក់ទី12បាទហើយគ្រូយើងជឿរើសគ្រូតែល្បីល្បីតែគាត់មានបទពិសោធន៍ជឿជ្រះលើមុខវិជ្ជាទាំងនោះបាទបង្រៀនហើយយើងថតដាក់ជា YouTube ហើយបញ្ចូលទៅក្នុងទាំងគេហទំព័រក្រសួងតាម Facebookក៏ដូចជាតាមប្រព័ន្ធ YouTube របស់ក្រសួងបាទដើម្បីលើកកម្ពស់ការអប់រំតាមបែប Digital នេះបាទអញ្ចឹងគឺយើងត្រៀមលក្ខណៈបាទក្នុងករណីដែលមានបញ្ហាធំអាចសាលាអាចបិទប៉ុន្តែចំពោះសិស្សថ្នាក់ទី9ថ្នាក់ទី12ដែលគាត់ត្រូវប្រឡងគឺគាត់អាចរៀនបាននៅឯផ្ទះបាទដោយមើលការបង្រៀនរបស់គ្រូនឹងពី YouTube ក៏ដូចជាពី Facebook ផងដែរហើយជារៀងរាល់ថ្ងៃគឺសិស្សអាចតាមបានមេរៀនថ្មីថ្មីគឺថាយើងបង្រៀនរាល់ថ្ងៃហើយយើងបញ្ចេញជារាល់ថ្ងៃទៅតាមមេរៀនទៅតាមកម្មវិធីដែលសិស្សត្រូវរៀនបាទ
ចំណុចទី2យើងសហការផងដែរជាមួយដៃគូផ្សេងៗហើយនៅក្នុងការរៀបចំYouTube រៀបចំវីដេអូនេះគឺយើងមានឱកាស UNICEF ដែលគាត់នឹងចូលរួមជាមួយយើងហើយក៏ថវិការបស់ក្រសួងដែរដែលយើងនឹងប្រើប្រាស់សម្រាប់ថតវីដេអូទាំងនេះបាទយើងបានបង្កើតជាគេថា Media Center បាទ Multimedia Center ហ្នឹងនិង Data Center មជ្ឈមណ្ឌលទិន្នន័យនិងមជ្ឈមណ្ឌលថតបាទដើម្បីលើកកម្ពស់ការអប់រំ Digital នេះហើយម្យ៉ាងវិញទៀតគឺយើងសហការជាមួយអង្គការ UNESCO ក្នុងការបង្កើតជាកម្មវិធីបង្រៀនតាមបែបអនឡាញសម្រាប់មជ្ឈមណ្ឌលសិក្សាបឋមភូមិសមមូលបាទអញ្ចឹងយើងមានមេរៀនផ្សេងៗដូចជាវិទ្យា6មុខវិជ្ជាដូចជាគណិតដូចជាភាសាខ្មែរភាសាអង់គ្លេសបាទនិងមុខវិជ្ជាផ្សេងៗទៀតហើយសិស្សអាចរៀនបានពីគ្រប់ទីកន្លែងគ្រប់ពេលវេលាដែលគាត់តែ log in ចូលទៅក្នុងប្រព័ន្ធរៀនអនឡាញហ្នឹងទៅគាត់អាចរៀនដោយខ្លួនឯងហើយកុំព្យូទ័រហ្នឹងគឺនឹងឲ្យគាត់ធ្វើតេស្តកុំព្យូទ័រតរតែគាត់រៀនចប់កម្រិតទី1បានចូលកម្រិតទី2បាទនៅពេលដែលគាត់រៀនចប់គឺយើងនឹងរៀបចំឲ្យមានការប្រឡងដើម្បីបកគលជាសញ្ញាបត្រឲ្យគាត់បាទម្យ៉ាងវិញទៀតគឺយើងនឹងបង្កើតជា video conference រវាងក្រសួងទីស្តីការក្រសួងជាមួយនឹងមន្ទីរអប់រំយុវជននិងកីឡាទាំង25ខេត្តក្រុងបាទដើម្បីលើកកម្ពស់ការប្រើប្រាស់ video conference នេះសម្រាប់ទាំងការរៀនសូត្រក៏ដូចសម្រាប់ការប្រជុំផ្សេងៗហើយទៅថ្ងៃអនាគតយើងនឹងផ្សព្វផ្សាយនឹងភ្ជាប់សាលាជំនាន់ថ្មីនៅភ្នំពេញនេះជាមួយសាលាជំនាន់ថ្មីនៅតាមខេត្តដើម្បីឲ្យសិស្សនៅតាមខេត្តក៏ដូចជាគ្រូក៏អាចរៀនសូត្របានដែរហើយសំខាន់បំផុតគឺការធ្វើកម្លាំងតម្រង់សាលាគុកសលដើម្បីបណ្ដុះបណ្ដាលគ្រូឲ្យសមស្របទៅតាមគុណសម្បត្តិនៃគ្រូយុគសម័យ Digital បណ្ដុះបណ្ដាលនិយោជកផងដែរហើយម្យ៉ាងវិញទៀតគឺយើងមាននឹងជាប់សាលាគុកសលនេះជាមួយនឹងសាលាគុកសលទៅតាមខេត្តដើម្បីចែករំលែកឯកសារផ្សេងៗយើងក៏បានបញ្ចូលមុខវិជ្ជា computer coding បាទចូលទៅសាលាគរុសាលនៅភ្នំពេញដើម្បីឲ្យគ្រូសិស្សហ្នឹងគឺគាត់រៀនខាងផ្នែក coding បាទហើយឲ្យគាត់ចេះរៀបចំជាគេហទំព័រ web development ហើយឲ្យគាត់ចេះរៀបធ្វើ app ឯជាដើម app development បាទនៅក្នុងការងារនេះយើងបានសហការជាមួយដៃគូមួយចំនួនដូចជាអង្គការ smart ក្រុមហ៊ុន smart initiata ដែលលើកកម្ពស់ការបង្រៀន digital នេះជាមួយនឹងនិស្សិតបាទដើម្បីឲ្យនិស្សិតហ្នឹងបង្កើតជាក្រុមហើយធ្វើការប្រឡងបណ្ណាំងអញ្ចឹងយើងបង្រៀននិស្សិតហ្នឹងឲ្យចេះដោះស្រាយបញ្ហាបាទជឿរើសជាបញ្ហាជឿរើសជាផែនការអាជីវកម្មជាគំនិតល្អល្អហើយប្រែក្លាយពីគំនិតឲ្យក្លាយទៅជាបាទទៅជា model ពាណិជ្ជកម្មហើយឈានទៅការបង្កើតក្រុមហ៊ុនជាក់ស្ដែងតែម្ដងយើងនឹងសឹកយើងនឹងអនុវត្តគម្រោងជាមួយ Vitel នៅក្នុងការបង្កើត video conference ក៏ដូចជាតបភ្ជាប់សាលាឲ្យមានអ៊ីនធឺណិតចំនួន3000សាលាបាទហើយយើងក៏មានសហការជាមួយនឹង system code សម្រាប់ការ coding សម្រាប់សិស្សស្រីនៅតាមវិទ្យាល័យមួយចំនួនបាទហើយយើងមានរៀបចំជាពិព័រណ៍វិទ្យាសាស្ត្របាទដែលមានសហការជាមួយដៃគូជាច្រើនដើម្បីអញ
ញ្ជើញសាលាឲ្យគាត់មកបង្ហាញពីពណ៌ស្ដីពីសមិទ្ធផលនានាដែលបាននឹងកំពុងអនុវត្តតាមគ្រឹះស្ថានសិក្សាហើយដើម្បីជំរុញឲ្យទាំងគ្រូទាំងសិស្សបាទអាចអនុវត្តនៅចំណេះដឹងនេះឲ្យចេញជាបំណិនថ្មីដូចជាការប្រកួតប្រជែងមនុស្សយន្តក្រំទឹក underwater robot competition បាទការប្រកួតប្រជែងផ្សេងផ្សេងបាទយើងមានបង្កើតជាហៅថាសាលាជំនាន់ថ្មី E2 STEM ក៏ដូចជាសហការជាមួយអង្គការ CAPE ក្នុងការបង្កើតសាលាជំនាន់ថ្មីតែឥឡូវនេះបើយើងគិតទៅសាលាជំនាន់ថ្មីយើងមាន12ហើយហើយជាមួយ E2 STEM នេះគឺយើងខ្លាចជាសាលាជំនាន់ថ្មីដែលផ្ដោតទៅលើបច្ចេកវិទ្យាផងដែរបាទចាសសូមអរគុណអ្នកដងដែលបានចែករំលែកអំពីគោលនយោបាយផែនការសកម្មភាពក៏ដូចជាពុទ្ធិនានាហើយពាក់ព័ន្ធនឹងគម្រោងដែលដៃគូបានជួយមកក្រសួងអប់រំយុវជននិងកីឡាជាចុងក្រោយតើអាយដាមមានសារដែលចង់ចែកជូនទស្សនិកជនក៏ដូចជាយុវជនយើងទាំងអស់ពាក់ព័ន្ធជាមួយនឹងការអប់រំបែប Digital Diary អាយដាមបាទដើម្បីនៅយុគសម័យ Digital នេះគឺទាមទារនៅការពង្រឹងការគ្រប់គ្រងតាមសាលារៀនដូច្នេះគឺសាលាត្រូវកែលម្អវប្បធម៌សាលារៀនបាទបង្កើតបរិយាកាសរៀនមួយរៀនហើយយុវជនក៏ត្រូវតែពង្រឹងនូវសមត្ថភាពខ្លួនឯងបាទទាំងសមត្ថភាពស្វ័យសិក្សាសមត្ថភាពក្នុងការស្រាវជ្រាវសមត្ថភាពក្នុងការប្រើប្រាស់បច្ចេកវិទ្យាព័ត៌មានបាទប្រើប្រាស់ហៅថាឧបករណ៍ Digital បាទចេះទាំងកុំព្យូទ័រចេះទាំង Coding បាទចេះទាំងជំនាញផ្សេងផ្សេងហើយយុវជនគឺត្រូវត្រៀមលក្ខណៈចំពោះគេថាទីផ្សារពលកម្មដែលជានិច្ចកាលនឹងប្រែប្រួលឥតឈប់ឈរទីផ្សារការងារនេះគឺយើងឃើញថាគេនឹងត្រូវការជំនាញថ្មីថ្មីហើយដែលពេលនេះក្នុងយើងមិនដឹងថាតើក្នុង20 30ឆ្នាំទៀតបាទទីផ្សារការងារនឹងប្រែប្រួលទៅជាយ៉ាងណាដោយសារបច្ចេកវិទ្យានេះគឺវិវត្តទៅលឿនយុវជនត្រូវមានមូលដ្ឋានគ្រឹះរឹងមាំត្រូវមានគុណសម្បត្តិបាទហើយមានអរិយប័ត្រវិជ្ជាមានហើយសំខាន់បំផុតគឺការសិក្សាពេញមួយជីវិតបាទដូច្នេះសូមឲ្យទាំងយុវជនទាំងនាយកសាលាទាំងគ្រូត្រៀមលក្ខណៈដើម្បីផ្ដល់ការអប់រំមួយដល់យុវជនដើម្បីឲ្យយុវជនយើងក្លាយជាពលរដ្ឋល្អសកម្មបាទមានវិជ្ជាសម្បត្តិបំណិនសម្បត្តិចរិយាសម្បត្តិកាយសម្បត្តិរឹងមាំសុខភាពល្អហើយដើម្បីចូលរួមចំណែកនៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមបាទសូមអរគុណចាសូមអរគុណដល់អាដាមរដ្ឋមន្ត្រីដោយសារតែពេលវេលារបស់យើងមានកំណត់យើងខ្ញុំសូមថ្លែងអំណរគុណដល់អាដាមរដ្ឋមន្ត្រីដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមកិច្ចសម្ភាសន៍នាពេលនេះបាទទស្សនិកជនជាទីគោរពកិច្ចសម្ភាសន៍រវាងនាងខ្ញុំសេងសានីនិងអាដាមបណ្ឌិតសភាចារហងជុនរ៉ុនរដ្ឋមន្ត្រីនៃក្រសួងអប់រំយុវជននិងកីឡាបានឈានទៅទីបញ្ចប់នាងខ្ញុំសូមថ្លែងអំណរគុណដល់ទស្សនិកជនទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានកិច្ចសម្ភាសន៍នេះតាំងពីដើមដល់ទីបញ្ចប់នាងខ្ញុំនិងអាដាមរដ្ឋមន្ត្រីសូមគោរពលា Thank you.